ខ្ញុំនឹងដើរស្វែងរកអ្នកដែលបោះករុងនេះឈួរនឹងទទួលបានទឹកប្រាក់ចំនួន500រៀលតោះ let's go ពឹងយើងក៏បានធ្វើដំណើរពីផ្ទះរបស់យើងដើម្បីទៅផ្ទះអ៊ីចឹងណាព្រោះអីផ្ទះអ៊ីមានឲ្យក្មេងៗខ្ញុំលេងនឹងច្រើនចឹងណានៅពេលដែលមានក្មេងៗលេងនឹងច្រើនចឹងហើយយើងនឹងអាចឲ្យបំពេញនៃបេសកកម្មរបស់យើងបានជោគជ័យតែម្ដងហើយយើងក៏បានឌឺដងដាក់វាបន្តិចបន្តួចទៅណាឲ្យវាចង់លេងឲ្យខាលេងមួយនេះចឹងណាតើបងហ៊ានលេងខាលេងណា ហ៊ាន បើសិនជាបងបោះកណ្ដុងនេះឈប់បងនឹងឲ្យលុយ500រៀល OK តែមានឱកាសតែ3ដងតែប៉ុណ្ណោះបើសិនជាបងបោះមិនបានទេបងនឹងអស់ឱកាសបានលុយបានមាសនឹងហើយយល់អត់ បាទ ចាំចឹងចាក់ដើមឱកាសទី1របស់យើងបោះ តោះ លើកទី2 1 2 3បោះលើកទី3 អូយ ឱកាសចុងក្រោយបងគឺបងមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលឱកាសចុងក្រោយជាឱកាសមានឱកាសប្រាំងតាមបងបោះបានឬអត់ ចាំបងបោះឱកាសទី3 1 2 3លុយ500ដែលគាត់បានបោះឈួមមួយដងហ្នឹងនឹងបកគលឲ្យគាត់ដែរមិនដែរ ស្វាយចិត្តណាកុំអត់លុយដល់ ឥឡូវមិនបានស៊ីកន្លែងទេ ហ្នឹងហើយ បាយបាត់បាត់បាត់យើងនឹងដើររកម្នាក់ទៀតដើម្បីស្វែងរកម្នាក់ដែលបោះករងនេះឈោមបានទាំង3នាក់ហើយម្នាក់នោះគឺជាហើយ sister ម្នាក់នេះតើបងហ៊ានលេង challenge ម្នាក់នេះ ហ៊ាន បើសិនជាបោះឈួរបងនឹងឲ្យលុយ500បើសិនជាបោះមិនឈួរទេនឹងត្រូវអត់លុយ យេ មានបានតែ3ដងទេហ៊ានអត់ ហ៊ាន ចាប់ចាប់ដើម1 2 3កាសលើកទី2 1 2 3អាកាសលើកទី3ចុះចុះអាកាសលើកទី3នេះថាសង្ឃឹមថាឈួរឬមួយក៏មិនឈួរ អត់ ចាប់សង្ឃឹមបានទេដល់ ហើយមានរឿង ចាប់ដើម1 2 3ត្រូវចាញ់តែឆាលេងមួយនេះហើយនេះយើងនៅមានបរមម្នាក់ទៀតហើយបរមម្នាក់នោះគឺជាហើយប៉ាដើមនេះហើយដែលគាត់មានឈ្មោះថា ខាងថៃ អូអានេះឈ្មោះថៃទៀតអានេះស៊ីហ្មងតើបងមានសង្ឃឹមថាអាចបោះបណ្ដុំនេះឈួរដែរឬអត់ សង្ឃឹម ប្រហែលភាគរយ 100% តាកាសនេះមានតែ3ដងទេបើសិនជាបងមិនបានទេនឹងទទួលបានទឹកប្រាក់00តែម្ដងតែបើសិនជាបងបោះឈុំមួយនឹងទទួលបានទឹកប្រាក់500រៀលឥឡូវយើងចាប់ផ្ដើម1 2 3អាកាសលើកទី2 1 2 3អាកាសលើកទី3គឺជាអាកាសចុងក្រោយហើយតើបងនៅមានសង្ឃឹមបន្តទៀតដែរឬទេ អត់ ទេបងឯងមានសង្ឃឹម100%ហ៎ តើឥឡូវមិននិយាយស្រាប់បោះមកលើកទី3គឺវាបញ្ចប់បិទពូលយ៉ាងម្ដង1 2 3ពលរដ្ឋដែលជឿជាក់100%របស់យើងត្រូវបានចាញ់នៃឆារែងមួយនេះហើយនឹងហើយរំពឹងខ្ពស់ពេកឥឡូវមិនដែរចុកអត់អាបងប្រុសទី